miền ca nghe mẹ nâng thở được nếu tới nơi chung ai nhớ màu nếu ở tới tiếng ở nơi đi bấm nhớ sẽ có lấy lõ ra cho mong mình nhìn mình thôi mà chồng ខ្ញុំមកលោដីម្លៀងឡាងហ្នឹងណាក្រុមហ៊ុនយីដេញថ្លៃទៅអស់ម្ដងគេខោដល់លើ30 គីឡូម៉ែត្រគួរយកផ្លូវឯងតែបានអត់ធ្វើគ្រប់សងដាវយើងងាយខូចទេពេលអាយ៉ាធូងឡៃណាម្ដងនឹងមុខការបន់ខ្ញុំគេប្រេះអាយ៉ាហ្មងខ្ញុំហួយអាណាយីនឹងបានមើលនេះស្អាតតាមិញអាឡៃនេះនឹងសមត់ចាំមើលតាទឹកមិនឡៃមកមកយ៉ាងអានសួរមើលទៅមកយ៉ាងមក